មនុស្សអត់ការងារជាមនុស្សអន់ជាមនុស្សគំរូប៉ុន្តែបើមានការងារអាក្រក់ទុច្ចរិតទៅវិញនោះជាមនុស្សគំរូតែម្ដងដេកលុកវិញប្រសើរជាងការងារបែងចែកមនុស្សឲ្យខ្ពង់ខ្ពស់ឬថោកទាបដូច្នេះសូមមនុស្សលោកទាំងឡាយខំប្រឹងប្រែងលះបង់នៅការងារណាដែលសៅម៉ងដើម្បីធ្វើខ្លួនឯងឲ្យសន្តោសរបូតផុតអំពីភាពនៃបុគ្គលថោកទាបហើយខំប្រឹងប្រែងព្យាយាមក្នុងការងារណាដែលបរិសុទ្ធប្រាសចាកទោសឲ្យបានទៅជាមនុស្សឧត្តមឧត្តមខ្ពង់ខ្ពស់រស់នៅដោយក្តីស្ងប់រីករាយជានិច្ចដោយមកអំពីបានពិចារណាឃើញនៅអំពើដ៏បរិសុទ្ធរបស់ខ្លួនឯងមនុស្សយើងត្រូវតែយកចិត្តទុកដាក់ចំពោះការងារជាពិសេសគឺការងារដែលខ្លួនឯងកំពុងធ្វើបើការងារនោះប្រាសចាកទោសហើយទោះជាការងារអ្វីក៏ដោយកុំឲ្យមើលងាយថាអន់ឬថោកទាបឲ្យសោះត្រូវចេះស្រឡាញ់ការងារនោះព្រោះมันមានអ្នកណាម្នាក់គាំទ្រយើងឲ្យខ្ពស់ខ្ពស់ក្រៅអំពីខ្លួនឯងដែលគោរពនៅការងាររបស់ខ្លួនឡើយ